្វាគមន៍មកកាន់ DAP Plus News សហរដ្ឋអាមេរិកត្រៀមដាក់ទណ្ឌកម្មបន្ថែមលើរុស្ស៊ីពាក់ព័ន្ធករណីសម្លាប់លោក Navalny ទីភ្នាក់ងារសារព័ត៌មានចិនសិនហួរបានចុះផ្សាយនៅថ្ងៃទី21ខែមិថុនាឆ្នាំ2021ថាលោក Jake Sullivan ទីប្រឹក្សាសន្តិសុខជាតិបានឲ្យដឹងកាលពីថ្ងៃអាទិត្យថាសហរដ្ឋអាមេរិកកំពុងត្រៀមដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងនឹងរុស្ស៊ីទៅលើការដាក់ការសង្ស័យការដាក់ថ្នាំបំពុលសម្លាប់លោក Alexei Navalny ដែលជាអ្នករីគុណនៅក្រំឡាំងលោក Sullivan បានលើកឡើងក្នុងបទសម្ភាសន៍មួយជាមួយទូរទស្សន៍ CNN នៅគ្រាដែលមានការចោទសួរបើសិនជារដ្ឋបាលនឹងបន្ថែមសម្ពាធលើក្រុងមូស្គូទៅលើរឿង Navalny ថាយើងកំពុងត្រៀមកញ្ចប់ទណ្ឌកម្មបន្ថែមទៀតដែលត្រូវដាក់បញ្ចូលករណីនេះផងដែរគាត់បានលើកឡើងទៀតថាវានឹងកើតឡើងភ្លាមខណៈដែលយើងបានអភិវឌ្ឍកញ្ចប់ជាច្រើនដើម្បីធានាថាយើងមានគោលដៅត្រឹមត្រូវគាត់បានបន្ថែមថាធ្វើអ្វីដែលយើងសង្ឃឹមថានឹងដាក់ទណ្ឌកម្មបន្ថែមទៀតដែលជាការទទួលខុសត្រូវលើអាវុធគីមីគូបញ្ជាក់ថាការធ្វើអត្ថាធិប្បាយរបស់លោក Sullivan បានកើតឡើងបន្ទាប់ពីប្រធានាធិបតីលោក Joe Biden បានជួបជាមួយនឹងសមភាគីរបស់គាត់គឺលោក Vladimir Putin នៅក្រុង Sanae ប្រទេសស្វីសនេះជាការប្រជុំលើកដំបូងរវាងមេដឹកនាំទាំងឡាយចាប់តាំងពីលោក Biden បានចូលកាន់តំណែង